ลุกใสรูปวนกันแต่ฉลันกำลังกันแต่คลังเพลียมอาไปตินหนังอาไปตินวิตามินเอฟเฟอร์เอาสกปรกกองกองระบาดโลกเนี่ยกันใต้ประสาทท่าดาจูนเนี่ยดอกโกดาได้เนี่ยปรารถนานึกอยู่เรื่องเต็กน้องบ้านเนี่ยขยมส้มมันลุกได้ปรับมานะท่านไหนน่าจะน่าลุกดงไว้นึกเอาแต่โลกชับปรับมานึกขยมปรับไปอินตาท่าขยมมันบ้านลุยได้นะแต่ขยมมันเชื่อขยมเตยก็ชอบประกันทักขยมเนี่ยลุกตายโลกតែនាយយើងមិនដាច់ស្គាល់គ្នាផងហ្នឹងມັນពិបាកឆ្ងល់ទេក្រុមហ៊ុនរបស់ខ្ញុំរកស៊ីច្រើនឆ្នាំហើយខ្ញុំជួសិតតែបុគ្គលិកជំនាញនិងពូកែហើយរឿងគម្រោងបុគ្គលិករបស់ខ្ញុំយ៉ាងនេះធ្វើខ្ញុំក៏ពេញចិត្តអាចខាងនាងលួចគម្រូគម្រោងរបស់ខ្ញុំផងក៏ថាបានដែរលោកបើនាងគិតថាខ្ញុំលួចទិញគម្រោងនោះនាងទៅរកផតតែមកខ្ញុំស្វាគមន៍24ម៉ោងបើអស់ការងារហើយខ្ញុំសុំទៅធ្វើការងាររបស់ខ្ញុំហើយតើជាចិត្តណាយ៉ាងណាគេមិនអាចគិតវេះកំហុសបានរហូតទេការពិតវានៅតែជាការពិតតែមនីក៏ឃើញណាថាគេរនចានកំហុសគេរហូតគេថែមទាំងថាយើងនេះចោលប្រកាន់គេទៀតតែយើងធ្វើអីគេកើតទៅបើគេបដិសេធយើងបែបនេះត្រូវតែមានវិធីគម្រោងនោះគឺច្បាស់ណាស់គឺជាគម្រោងរបស់លោកសំរងក្រុមហ៊ុន2มันអាចមានគម្រោងដូចគ្នាអញ្ចឹងទេតែការដែលគេបានគម្រោងនោះមកពីណានោះយើងត្រូវតែស៊ើបបន្តទៀតអោះមួយទៀតយើងត្រូវតែចុចរកចំណុចខ្សោយរបស់គេឲ្យបានដើម្បីដឹងការពិតណាអូនេះខ្ញុំនឹកឃើញហើយនឹកឃើញរឿងអីគឺលោករ៉ាដេតបានខលមកខ្ញុំថាគេស្គាល់ឪពុករបស់លោកពិសិដ្ឋណាគេថាគេអាចនឹងជួយនិយាយជាមួយលោកឪពុកលោកពិសិដ្ឋឲ្យបានបានចឹងល្អណាស់តាអូសួស្តីលោកតាបាទសួស្តីជើញអង្គុយខ្ញុំលើលោកប៉ាខ្ញុំប្រាប់ថាលោកចង់ជួបខ្ញុំមានការមែនទេខ្ញុំសូមប្រាប់ឲ្យហើយណារឿងវិជ្ជាសាស្ត្ររបស់ខ្ញុំគឺសូនតែម្ដងមានតែសូមរៀនវិលោកបន្ថែមអូគឺខ្ញុំមកជួបលោករឿងផ្សេងទេ
ជារឿងអីទៅលោកនិយាយមកមិនបាច់ក្រែងចិត្តខ្ញុំទេណាតែបើរឿងលោកចង់ធ្វើជាគ្រូពេទ្យប្រចាំផ្ទះខ្ញុំនោះគឺខ្ញុំអូខេ 100% ព្រោះល្បីឈ្មោះរុកទើរ៉ាដេតសម្បើមណាខ្ញុំមកជួបលោកនេះគឺខ្ញុំចង់មកសួរនាំលោកឬគម្រោងក្រុមហ៊ុនរបស់លោកសំរងថ្ងៃនេះហេតុអីក៏មានតែអ្នកមកសួរពីរឿងគម្រោងអញ្ចឹងកាប់ទៅរឿងនេះគឺមិនពាក់ព័ន្ធជាមួយនឹងខ្ញុំទេក៏ប៉ុន្តែមិត្តភ័ក្ដិរបស់ខ្ញុំនាងត្រូវបានគេចោទប្រកាន់ថាលួចគម្រោងនេះយកមកលក់ឲ្យក្រុមហ៊ុនសុំទោសផងណាខ្ញុំមិនអាចនិយាយពេលនេះបានទេខ្ញុំមានការរវល់ជាមួយនឹងភ្ញៀវបន្តិចណាបាទមិនអីទេសុំទោសដែលមករំខានលោកមិនរំខានអីទេមកពីខ្ញុំវារវល់ចាំពេលក្រោយយើងទំនេរនឹងនិយាយគ្នាឲ្យបានច្រើនជាងនេះរឿងអីគឺរឿងលោកប្រាប់ខ្ញុំថាប៉ារបស់លោកស្គាល់គ្នាជាមួយនឹងប៉ារបស់លោកពិសិដ្ឋនោះលោកប៉ារបស់ខ្ញុំស្គាល់ឪពុករបស់លោកពិសិដ្ឋពិតមែនខ្ញុំក៏បានជម្រាបរឿងនៅនឹងយ៉ាងណាទៅគាត់រួចហើយដែរហើយខ្ញុំក៏បានទៅជួបគេរួចរាល់ដូចគ្នាចុះគេនិយាយថាម៉េចគេមិនបាននិយាយទេប៉ុន្តែអាការៈរបស់គេមើលទៅដូចជាកំពុងតលាក់បាំងអ្វីម្យ៉ាងខ្ញុំក៏គិតអញ្ចឹងដែរព្រោះការពីរព្រឹកមិញខ្ញុំជាមួយយ៉ាងណាក៏បានទៅជួបគេដែរគេក៏បដិសេធថាគេមិនបានទិញគម្រោងអ្វីទាំងអស់ចាំមើលខ្ញុំព្យាយាមណាស់ជួបគេម្ដងទៀតព្រោះថាមុននេះគេជាប់និយាយជាមួយនឹងភ្ញៀវអូខេតើយើងគួរទៅធ្វើយ៉ាងម៉េចទៅទើបអាចរំដោះខ្លួនចេញពីការចាប់ប្រកាន់មួយនេះបានហេតុអីក៏មិនដោយឲ្យគេចងបានបែបនេះពិតមែនទេហេតុអីក៏លោកសំរងប្លែកម្ល៉េះធម្មតាគេតែងតែនៅការពារយើងនិងនៅខាងយើងជានិច្ចតែហេតុអីក៏លើកនេះគិតថាយើងជាអ្នកលួចគម្រោងនោះទៅវិញចម្លែកណាស់ណោះគេប្រកាសជំនាញគម្រោងអីមិនខានទេទើបមិនរវល់ជាមួយយើងបែបនេះThank you.
ន់សុខសន់សុខជួយផងអ្នកនាងអត់កើតអីណាយមានត្រូវត្រង់ណាអត់ខ្ញុំអត់អីទេព្រោះជាអត់កើតអីមែនណាខ្ញុំអរគុណមកច្រើនណាស់បើសិនជាលោកមកជួយខ្ញុំមិនទាន់ពេលទេខ្ញុំតើមានរឿងអីកើតឡើងហេតុអីក៏មានមនុស្សតាមច្បាប់នេះបែបនេះពួកអាចារ្យមិនសិតស៊ីបាយអស់តែអង្គឲ្យតែចាត់ការមនុស្សស្រីប៉ុណ្ណឹងក៏ធ្វើមិនបានដែរចិញ្ចឹមបំបងបាយមែននាងវីរៈវាស្រឡាញ់កូនស្រីរបស់វាខ្លាំងណាស់ដូច្នេះយើងនឹងធ្វើបាបកូនវាដើម្បីឲ្យវាឈឺចិត្តឈឺរាប់ម៉ឺនដងទង្វើដែលឯងឆ្លោះធ្វើដាក់យើងគឺនៅឈឺដិតដាំជាប់ចិត្តមិនទាន់បាត់ទេឯងត្រូវតែសងយើងគ្រប់យ៉ាងទាំងទឹកភ្នែកទាំងការឈឺចិត្តគឺឈឺរាប់ម៉ឺនដងទៅទៀតតែនេះបែរជាតក់ស្លុតខ្លាំងហើយមែនអត់មែនទេខ្ញុំមិនដែរជួបហេតុការណ៍នេះពីមុនមកទេហើយវាពិតជាធ្វើឲ្យខ្ញុំតក់ស្លុតខ្លាំងណាស់តើពួកគេនោះជាអ្នកណាតែនេះពិតជាមិនស្គាល់ពួកគេមែនលោកមានន័យថាម៉េចហេតុអីក៏ខ្ញុំត្រូវស្គាល់ពួកអ្នកលេងអស់នោះខ្ញុំសួរព្រោះឆ្ងល់តើអ្នកនាងបានទៅធ្វើអីគេមកបានជាគេតាធ្វើបាបបែបនេះសំឡាញ់នេះអញមិនអីទេគ្នាអត់អីនោះទេប្រសាណាដែលអញមិនអីខ្ញុំគិតថាច្បាស់ជានាងយ៉ាងណានោះហើយមនុស្សស្អីក៏ប្រេះផ្សាយខាងនេះដល់ថ្នាក់ចូលគេមកឲ្យធ្វើបាបឯងទៀតគិតទៅមុខមាត់ស្អាតបាតប៉ុន្តែចរិតប្រេះផ្សាយខ្លាំងណាស់បាយដឹងឬមិនច្បាស់ទេកុំចេះតែចាប់ប្រកាន់គេផ្ដេសផ្ដាស់បងមិនមែនជានាងយ៉ាងណាតើជាអ្នកណាទៅបងសាកគិតមើលតើមើលនាងជាយាមបំផ្លាញគ្រួសាររបស់ខែម៉ារហូតមកខ្ញុំគិតថាច្បាស់ណាស់គឺ 100% ហើយគឺជានាងពិតមែនទេខ្ញុំក៏មិនដែលមានសត្រូវឯណាមកដែរគឺមានតែយ៉ាងណាម្នាក់ហ្នឹងតែខ្ញុំថាមិនអាចទៅរួចនោះទេបងប្រុសនេះបងយករឿងបាយដុសទុំបិលាយសិនទៅកុំយកមកលាយឡំជាមួយនឹងការប៉ិតបងកុំយកអាក្រក់ប្រាជាល្អសល់ប្រាជាខ្មៅណាម៉ែនេះខ្ញុំផ្លេចទៅនិយាយប៉ះចាំមនុស្សដែលគេស្រឡាញ់មនុស្សដែលគេស្រឡាញ់ហើយទោះជាយ៉ាងណាក៏ល្អក្នុងកែវភ្នែកគេដែរតែខ្ញុំមិនជឿថាតែនាងយ៉ាងណាជាធ្វើនេះក៏ព្រោះតែមានមូលហេតុផ្សេងមិនដូចតែនាងខែម៉ៃណារិននេះគេនោះទេនេះបងមានអីអាងដែរទេថានេះមិនមែនជាអ្នកធ្វើពេលនេះអ្នកនាងយ៉ាងណាកំពុងតែចោះក្តីលើគម្រោងរបស់ក្រុមហ៊ុនតើនាងមានបែបអាណាមកធ្វើបាបអ្នកនាងខេម៉ាទៅអ្នកទាំងពីរសាគិតឲ្យល្អអត់បន្តិចទៅមើលថាតើហេតុផលដែលខ្ញុំលើកឡើងនេះសមឬក៏អត់ព
េលខ្លះដោយសារតែកំហឹងនេះហើយតើបានជានាងជួនអ្នកដតីមកឲ្យធ្វើបាបខេមម៉ាហ្នឹងណាហើយខេមម៉ាក៏បានប្រាប់បងឲ្យដែរគឺនាងមិនដាច់ទៅធ្វើអីអ្នកណានោះទេហើយខ្ញុំក៏ជាសាក់សីព្រោះនាងមិនដាច់ប៉ះពាល់អ្នកណាប៉ុន្មានបានហើយរ៉ានីអញមិនបាត់និយាយអីទាំងអស់បើគេមិនជឿហើយក៏បង្ខំគេអីនេះបងកត់តែខ្ញុំកុហកបងមែនទេកុំប្រើសម្ដីខ្លាំងៗណាបងពេកណាបងមិនជួយចិត្តឲ្យអ្នកណាមកស្រ័យដាក់បងទេម៉ូនីកាស្គាល់ចិត្តខ្ញុំហើយមកពីបងមិនគ្រប់ពាក្យសន្យាធ្វើអីសន្យាស្អីគេបងមិនទាំងចាំពាក្យសន្យាខ្លួនឯងផងរឿងមួយក៏បងចង់នៅក្បែរស្រីម្នាក់នោះរឿងយ៉ាងណាមែនទេនៅមានអ្នកណាផ្សេងទៀតគឺមានតែរឿងនឹងហើយបងសន្យាជាមួយខ្ញុំថាបងនៅដេញម្នាក់នោះចេញពីផ្ទះតែពេលនេះខ្ញុំនៅឃើញនាងចេញចូលផ្ទះបងរហូតបងកុំគិតថាខ្ញុំមិននៅក្បែរបងកុំស្មានតែខ្ញុំមិនដឹងរឿងអីទាំងអស់នោះបងដឹងថាបងត្រូវធ្វើអីហើយមូនីកាកុំរំខានបងច្រើនពេកបានអត់អូនចាំតែមើលទៅបើគ្មានអ្វីប្រែប្រួលទេចាំអូនបន្តបងតែពេលនេះបងមានរឿងច្រើនណាស់ដែលត្រូវធ្វើនៅឯក្រុមហ៊ុននោះមិនមែនអង្គុយចាំធ្វើតែរឿងអូនមួយទេបានខ្ញុំនឹងចាំមើលចឹងបានហើយខ្ញុំរវល់តិចខ្ញុំស្គាល់ចរិតលោកច្បាស់ណាស់ខ្ញុំនឹងតាមអុកលោកលោកមិនឲ្យដកដង្ហើមទេមូនីកាម្នាក់នេះមិននៅក្រោយអ្នកណាម្នាក់ទេគឺនៅតែនឹងគេជានិច្ចគឺជាមនុស្សដងមូលគ្នាគេថាច្បាស់ជានិច្ចយ៉ាងណានោះហើយនេះបកដែរថាអីមិនអីគ្នាមិនអីនោះទេបើអីមិនអីគឺប្រសាហើយក៏ទៅនាងយ៉ាងណានោះវាប្រជាសាហាវខ្លាំងណាស់ហ៊ានជុលគេមកឲ្យធ្វើបាបអីបែបនេះទៀតមនុស្សស្អីមុខមាត់ស្អាតបាទប៉ុន្តែចរិតព្រៃផ្សាយបែបនេះនោះកុំតន់ចាប់ប្រកាន់គេអីព្រោះយើងមិនតន់មានផុសតាំងនោះទេគឺច្បាស់ហើយច្បាស់ថានាងយ៉ាងណានោះវាព្យាយាមបំផ្លាញគ្រួសារឯងប្រមាណដងហើយគ្នាច្បាស់ថាវា 100% ហើយណាយើងក៏គិតដូចឯងដែរតែយើងមិនទាន់ច្បាស់ចិត្ត 100% នោះទេតែបើសិនជាយ៉ាងណាគេធ្វើមែនគេគួរតែធ្វើរឿងនេះយូរហើយមិនមែនទៅតែធ្វើនោះទេប៉ុន្តែគ្នាមិនដែលមានសត្រូវឲ្យណាទេគឺមានតែយ៉ាងណាម្នាក់គត់បើសិនជាវាហ៊ានធ្វើបែបនេះដាក់យើងមែនយើងក៏មិនឲ្យវារួចខ្លួនបានដូចគ្នាគ្នាគាំទ្រណាស់សម្លាញ់គ្នានឹងជួយឯងណាបដៅវាណានេះប៉ាThank you.
ឡូយ៉ាណាចាខ្ញុំខលទៅនេះគឺចង់បបួលយ៉ាណាទៅញ៉ាំអីនៅខាងក្រៅខ្ញុំសុំទោសផងណាព្រោះថាខ្ញុំចង់នៅផ្ទះចង់សម្រាកមិនអីទេអញ្ចឹងកុំគិតច្រើនពេកនាំតែស្មុគទេរឿងវាមិនដល់ឋានៈដោះស្រាយមិនចេញណាចាខ្ញុំគ្រាន់តែចង់នៅស្ងៀមស្ងៀមក្រែងលគិតឃើញដំណោះស្រាយណាល្អណាមនីកុំបារម្ភពីខ្ញុំអីណាខ្ញុំមិនគិតខ្លីនោះទេមើលគេនិយាយចោះនេះខ្ញុំនិយាយខុសអីមែនទេមិនខុសទេតែនិយាយទៅគួរឲ្យចង់សោចគឺមកពីខ្ញុំដឹងនឹងណាដឹងថាមនីកំពុងតែបារម្ភពីខ្ញុំទៅខ្ញុំនិយាយឲ្យមនីស្រាយចិត្តតិចទៅម្យ៉ាងវិញទៀតមនីក៏ស្គាល់ខ្ញុំច្បាស់ណាថាខ្ញុំគឺជាមនុស្សបែបណារឿងអបអរសាទរបែបហ្នឹងណាខ្ញុំមិនគិតនាំតែឈឺខ្លួននោះទេបើអញ្ចឹងខ្ញុំធូរចិត្តបន្តិចហើយអរគុណច្រើនហើយណាដែលខំមកបបួលតែញ៉ាំអីអរគុណអីទេនេះបើមិនឲ្យខ្ញុំទូរស័ព្ទទៅរសងសាខ្លួនឯងឲ្យខ្ញុំទៅបបួលអ្នកណាចុះនេះខំប្រឹងតែទិញពាក្យនេះណាណោះខ្លាចខ្ញុំភ្លេចមែនទេថាយើងទាំងពីរនាក់ត្រូវជាអ្វីនឹងគ្នាខ្លាចតិចតិចដែរហ្នឹងណាលោកនេះញ៉ាប់ណាបើអញ្ចឹងសម្រាប់ចុះបើសិនជាមានបញ្ហាអីអាចទូរស័ព្ទរកខ្ញុំបានណាបានហើយណាចឹងក៏ចាំឲ្យយើងនាំព្រលឹមអុកក្បាលឯងចាញ់ទៅឯងចាញ់ណានិយាយមកក្រាស់សម័យនេះហើយកុំអាងពេកណាប្រយ័ត្នទក់សាច់ការពិតទៅខ្ញុំពិតជាមិនបានលួចពិតមែនណាលោកស្រីខ្ញុំមិនដែលមានគំនិតគិតថាចង់ក្បត់ក្រុមហ៊ុនម្ដងណាទេតែខ្ញុំនឹងតាមរកផុសតាងមកបញ្ជាក់ឲ្យបានណាឲ្យប្រកាសទៅនាងប្រយ័ត្នតែរមមិនឃើញច្បាស់ជាដេកគុកមិនខានទេហើយយើងនេះនឹងចាំមើលថាតើនាងឯងមានក្បាច់អីទៀតលោកប្រធានចូលពីទៅណាខ្ញុំមិនដឹងទេលោកប្រធានពួកឯងទាំងពីរណានេះគ្មានបានការអីទេសួរអីក៏មិនដឹងដែរការងារក៏មិនដឹងរកមនុស្សក៏មិនដឹងខំធ្វើការណាប្រយ័ត្នយើងដេញក្បាលចោលអត់ការធ្វើណាបកកាច់ទៅណាទេមិនចូលសោះអញ្ចឹង
េតុអីលោកប្រធានកាច់មិនដែរណោះតាំងពីគម្រោងត្រូវគេលួចយកទៅលោកប្រធានណោះក៏ប្រែជាបែបនេះណោះគុំរវល់ចែកគ្នាអីនាំឲ្យទៅធ្វើការទៅប្រយ័ត្នតែគាត់មកឃើញគាត់ដកចេញអត់ការងារធ្វើទាំងអស់គ្នាទៅតោះនាងមេធ្មប់យ៉ាងម៉េចកំពុងតែស្ដាប់កូនចៅនាងឯងតែមរីការមែនអត់សោកស្ដាយផងណាដែលការងារឯងប្រាជ័យធ្វើអីយើងមិនបាននាងឆ្កែលោកខាំណែគេឈួតញើមកខាំយើងហើយនាងមកចោតយើងជាឆ្កែអញ្ចឹងហ៎យើងខាននាងណាបើឈួតកូនណាតែរកឆ្នាំចាក់ជាបានទៅក្រែងលោយើងនេះទៅសំពងក្បាលនាងឯងណានាងឯងបានធ្វើអីដឹងខ្លួនឯងច្បាស់ណាកុំចង់មកកំចាត់យើងព្រោះវាគ្មានផ្លូវនោះទេបាប់កម្មគង់តែសងនាងឯងនឹងសាក់សងវិញធ្វើស្អីហ៎យើងមិនបានធ្វើអីទាំងអស់ណាគង់មកចាប់ប្រកាន់យើងដែលគ្មានផោះតាំងបែបនេះណាតែយើងថាអាចមកពីឯងនេះទៅធ្វើអាក្រក់ដាក់អ្នកណាមិនដឹងទៅបានជាគេមកបៀតបៀនឯងបែបនេះយើងថាឯងនេះគួរតែឡើងទៅលើផ្ទះដើម្បីឆ្លោកកញ្ចក់មើលបន្តិចទៅក្រែងលោវិលិចសម្ដានឯងចាញ់មកណាមានរឿងអីណាកូនម៉ាក់គឺនាងយ៉ាណាវាចង់សម្លាប់កូននេះនាងយ៉ាណាណានាងយ៉ាណាឯងមានរឿងអីឯងទៅធ្វើអីកូនយើងហ៎មានរឿងអីសងសឹកត្រឹមយើងបានហើយហេតុអីក៏ដល់ថ្នាក់ចង់សម្លាប់គ្នាឯងធ្វើនេះដូចជាជ្រុលពេកហើយណាអ្នកណាសម្លាប់អ្នកណាកុំនាំរឿងមកបន្ថែមឲ្យខ្ញុំទៀតណាអ្នកទាំងអស់គ្នាចង់ប្រកាន់ខ្ញុំរឿងមួយហើយនៅមិនទាន់អស់ចិត្តចង់មកបន្ថែមរឿងមួយទៀតឲ្យខ្ញុំអញ្ចឹងហ៎ពេលនេះណាខ្ញុំកាន់តែស្គាល់ពីសន្តានតែទាំងពីរកាន់តែច្បាស់ហើយនាងយ៉ាណាខ្ញុំប្រាប់ហើយណាថាខ្ញុំមិនបានធ្វើអីទាំងអស់បើឯងខ្លាំងប៉ិតមែនឯងកុំលួចខំយកពីក្រៅខ្នងឯងអាចមកតទល់នឹងមុខយើងមែននាងយ៉ាណានោះមានធ្វើស្អីកូនអត់ណាកាលពីព្រឹកមិញវាឲ្យក្រុមពួកអ្នកលេងមកធ្វើបាបកូនហើយជួកូនមានត្រូវត្រង់ណាណាអត់អីទេម៉ាក់ព្រោះមានអាដេតគេអាចមកជួយកូនតាន់ម៉ាក់ធូរចិត្តបន្តិចនាងនេះវាកាន់តែខ្លាំងឡើងខ្លាំងឡើងហើយតាខំតែគិតថាវានេះប្រៃគំនិតមានឯណាពោះវែងជាគ្នានាងស្រីចង្រៃGood morning ជាមនុស្សដងដងដែលអើយអូនស្គាល់ស្នេហ៍ Looks for men ដែលជួនអាយនារីនិភាពស្រស់ស្អាតនិងងាយស្រួលឆ្ងាញ់វិក្រូ All and one Halo ខលមកទេសនាអីទៀតហើយអ្នកនាងប្អូនខ្ញុំមិនចង់ខលតបងទេតែបងនេះធ្វើឲ្យខ្ញុំតោះចិត្តខ្លាំងពេកឬក៏ពីព្រឹកមិញនឹងមែនអត់ចាព្រោះតែខ្ញុំនេះមិនចង់ឲ្យបងតាក់ទងនឹងនាងម្នាក់នោះហើយក៏មិនចង់ឲ្យបងទៅលុកដៃរឿងគេដែរព្រោះតែមិនចង់ឲ្យបងមានបញ្ហានឹងហើយបារម្ភពីបងឬក៏ការពីមិត្តភ័ក្ដិរបស់ឯងបងមិនថាទេ
តែដែលឯងទម្លាក់កំហុសលើអ្នកដទៃដែលគេមិនបានធ្វើនេះបងប្រហែលជាពិបាកទទួលយកបន្តិចហើយបងដេតបងនិយាយខុសមែនអត់ហេតុអីបានជាបងការពារនាងម្លេះជឿជាក់នាងម្លេះឬមួយក៏បងចង់ឲ្យមាននរណាម្នាក់ស្លាប់ដោយសារដៃនាងម្នាក់នោះទៅបងកថានាងម្នាក់ហ្នឹងជាមនុស្សអក្រក់ហ៎ខ្ញុំពិតជាហួសចិត្តនឹងបងខ្លាំងណាស់ហេតុអីបានជាបងនេះងប់ងល់អីនឹងស្រីម្នាក់នោះម្លេះបងមិនបានងប់ទេតែបងជឿលើខ្សែភ្នែករបស់បងច្រើនជាងតែនេះទោះជាយ៉ាងណាក៏ដោយបើសិនជាបងនៅតែតាក់ទងនាងម្នាក់នោះទៀតណាហើយមិនស្ដាប់ខ្ញុំនោះខ្ញុំនឹងខកទៅប្រាប់ពូមីនៅអាមេរិកភ្លាមគុំណារ៉ានីបងដេតបងដេតខ្វះស្រីណាស់ទៅឯងបានជាតាក់ទងស្រីម្នាក់នោះមិនបានមកចំណិតខ្ញុំផងកើតអីរបស់គេអញ្ចឹងនៅសុកសុកក៏ទេមកគម្រាមខ្ញុំនិយាយតែម្បាលម៉ានសុទ្ធតែមានហេតុផលត្រឹមត្រូវមិនគួរណាមកខឹងខ្ញុំសោះរឿងចាស់នៅមិនទាន់ផុតផងក៏ចូលរឿងថ្មីទៀតហើយហេតុអីក៏ជីវិតមួយនេះស្មុគស្មាញមែនហ្ឡូយ៉ាណាហ្ឡូមនីចេញមកយកខ្ញុំបានអត់ខ្ញុំចង់ចេញទៅក្រៅខ្ញុំមិនរវល់ទេអញ្ចឹងចាំខ្ញុំទៅយកណាបាននេះចឹងពីផ្ទះប្រពន្ធមួយណាដែរលោកប្តីបងកំពុងអារម្មណ៍មិនល្អផងកុំមកដុតណាកុំស្មានតែខ្ញុំមិនដឹងណាថាបងនេះលួចតាក់តងនាងម៉ូនីកានៅពីក្រោយខ្នងខ្ញុំអស់រយៈពេលជាច្រើនខែមកនេះខ្ញុំខំតែគិតថាបងឈប់រវល់ជាមួយវាតែមានណាខ្ញុំគិតខុសទាំងអស់ចាំពិតទៅប្តីខ្ញុំមិនអាចគិតពិតពីរឿងរឿងក្រែនោះទេវីរៈអូនដៀលបងខ្ញុំមិនបានដៀលទេតែវាគឺជាសណ្ដានរបស់បងអូនទៀងណាហ៊ឺទៀងណាទៀងឲ្យនាងម្នាក់នេះវាបាត់ផ្លើតែវាគិតថាប្តីរបស់វាកែខ្លួនតែមានណានាងត្រូវគេពាក់ស្នែងអីមករហូតបាត់ទៅបងយកខ្ញុំជាប្រពន្ធគ្រាន់តែទុកជាជំនាញផ្ទះតែប៉ុណ្ណឹងទុកឲ្យស្រីអស់លោកវិជនក្បាលខ្ញុំមែននេះចុះអូនខ្ញុំយ៉ាងម៉េចបងនិយាយណាឬឬអូននឹងអាស្រ័យឌីសហការជាមួយគ្នានេះនឹងគិតខ្លួនឯងនេះល្អទៀតមែនណាបងកុំគិតថាគេគ្រប់គ្នានេះតាន
ហាក្រាស់ដូចជាបងណាកុំបកាយអុយឆ្លោះគ្នាតានេះប្រងមកអាទិត្យឆ្លោះគ្នា8ថ្ងៃកោតតែចេះរស់នៅជាមួយគ្នាមកដល់សប្តាហ៍ថ្ងៃនឹងកើតដែរខ្ញុំពិតជាខកបំណងលើបងខ្លាំងណាស់ព្រោះតែកិត្តិយសប្តីខ្ញុំនេះសុខចិត្តធ្វើគ្រប់បែបយ៉ាងអស់ពីរឿងមួយចូលរឿងមួយបងនេះបង្កបញ្ហាឯងខ្ញុំគឺជាអ្នកដោះស្រាយបញ្ហាឲ្យបងបងដោះស្រីដូចជាដោះខោអញត្រូវហើយមកពីឯងនេះមិនគួរឲ្យទុកចិត្តទេល្បិចច្រើនណាស់អញ្ចឹងឲ្យបងយកស្រីធ្វើជាល្បាយនោះម៉េចប្រងតែនាងអាសង្គ្រាមគ្រួសារនេះវាក្តៅកកុកជាងសង្គ្រាមពាណិជ្ជកម្មអាមេរិកហើយចឹងទៀតអូនាងចាំនាងឯងស្ដាប់អញកំពុងធ្វើអីនៅនឹងចែងហ៊ុយពងសាត់រឿងច្បាយឈោះគ្នានឹងចង់ដឹងលឺរឿងច្បាយនោះណាតិចយើងដេញក្បាលនាងចោលអឺនាងខេម៉ាចែមចែមចែមសុំទៅសិនណាបាក់ដឹងអញ្ចឹងខ្ញុំមិនជួយបងលាក់បាក់រឿងនេះនារដានោះទេຕົកឲ្យបងដេញគុកទៅវាល្អជាងអឺបើបងដេញគុកណាអូនឯងនេះក៏ដឹកគោដូចគ្នាបងនេះមួយថ្ងៃផ្លាស់ដូរអារម្មណ៍ប្រហែលដងខ្ញុំតាមមិនតន់ទេនេះគឺខ្ញុំក៏មិនយល់ពីខ្លួនឯងដែរមានដែរអីមនុស្សដែលមិនយល់ពីខ្លួនឯងនោះគឺមានណាគឺខ្ញុំនឹងហើយអូខេអញ្ចឹងខ្ញុំសុំចាញ់ក៏បានដែរគឺខ្ញុំធន់ថប់ណាធន់ថប់ក្នុងជីវិតលោកនាំខ្ញុំទៅណាក៏បានដែរណាអូតើណាក៏បានដែរអូទៅលោតទឹកតោះឈួតទៅម្នាក់ឯងទៅបើយើងមានផតតាំងមែនណា
ពេលនេះម៉ាក់ឯងប្រហែលជាដេកគប់បាត់ហើយយកខួរក្បាលឯងទៅគិតផងណាថារីដាស្លាប់ដោយសារអ្វីចាញ់បងមែនទេសម័យនេះទៅហើយ2020ទៅហើយណាស្រីនិងប្រុសគឺមានសិទ្ធិស្មើគ្នាបងអាចដើរហើបានរឿងអីដែលខ្ញុំដើរមិនបានហ៎តែវាមិនដូចគ្នាណាមិនដូចយ៉ាងម៉េចនេះបងចង់ទុកឲ្យប្រពន្ធដេកយំចាំបងហាមភ្នែកហ្នឹងឯងបងដឹងអត់ថាវាវេទនាប៉ុណ្ណាបងគួរតែរៀនយកចិត្តគេដាក់ខ្លួនឯងខ្លះទៅហាមទៅណាទាំងអស់លើកអត់បាទបងទៅខ្ញុំក៏ទៅដូចគ្នាវីរៈយ៉ាងម៉េចបងទៅរកមនុស្សស្រីដើម្បីរំសាយអារម្មណ៍បានរឿងអីដែលខ្ញុំចេញទៅក្រៅផងបានណាពេលខ្លះខ្ញុំក៏ចង់ធ្វើដូចជាបងដែរដើម្បីឲ្យបងយល់ថាអារម្មណ៍បែបនោះវាយ៉ាងម៉េចអូនឯងសាកទៅប្រយ័ត្នទៅបងតាមតួនណាគឺស្លាប់បងអរគុណបងណាដែលបានផ្ដល់កិត្តិយសដល់ខ្ញុំមិនអីទេណានេះលោកប៉ាខំមកបងមួយថ្ងៃ4 10ដងសួរតែបានជួយប្អូននៅក៏ទទូចថាបើសិនជាប្អូនមានបញ្ហាអីឲ្យបងនេះជួយបាទបងនេះរំខានដល់លោកអ៊ំហើយហើយនេះក៏ព្រោះតែរឿងពាក់ព័ន្ធជាមួយមិត្តភ័ក្ដិរបស់ខ្ញុំទើបខ្ញុំលូកដៃទៅព្រោះនាងត្រូវកិច្ចចោតថាបានក្បត់នឹងក្រុមហ៊ុនបងយល់ពីបញ្ហានេះបងក៏ចង់ជួយប្អូនដែរមិនអីទេណាចាំបងជួយដោះស្រាយឲ្យលឿនបំផុតតែបងមិនអាចប្រាប់ប្អូនអំពីនេះបានទេព្រោះរឿងនេះវាពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនចំណែកអភិហ៊ុនក៏មិនមានតែបងដែរមានសិទ្ធបងសុំទោសប្អូនផងណាបាទបងកុំមានប្រសាសន៍បែបនេះអី
ការដែលបងផ្ដល់ពេលវេលាមកជួបខ្ញុំហើយនឹងគិតដល់ខ្ញុំនេះគឺធំធេងណាស់ទៅហើយហើយដែលខ្ញុំលោកដៃនេះគឺព្រោះតែគេជំរុញស្រីខ្ញុំស្រឡាញ់ហើយខ្ញុំមិនអាចឈមមើលគេរកភាពយុត្តិធម៌បានបងយល់ពីប្អូនប្អូនធ្វើបានត្រឹមត្រូវបំផុតហើយនេះបើបងក៏បងធ្វើដូចជាប្អូនអញ្ចឹងដែរមិនអីទេណាចាំបងជួយប្អូនឲ្យអស់ពីលទ្ធភាពអរគុណមកច្រើនណាស់ហើយក៏ផ្ដាំអរគុណដល់អ៊ំនេះគ្នាតែគាត់បានបារម្ភពីខ្ញុំមិនអីទេចាំបងទៅប្រាប់លោកប៉ាឲ្យអូនិយាយអញ្ចឹងឮលោកប៉ាតែងតែសរសើរប្អូនលោកពូថាជាមនុស្សល្អមិនថាតែប៉ុណ្្នឹងទេឮថាជាគ្រូពេទ្យដ៏មានគុណធម៌ទៀតផងហ៎អរគុណច្រើនបងយើងមិនដែលបានជួបគ្នាសោះថ្ងៃនេះយើងនៅជុំគ្នាបានយូរទៅណាបាទបាទតោះម៉ានីបងដឹងអត់ថាអូនបច្ចុប្បន្នមានអារម្មណ៍ថាខកក្តៅខ្លាំងណាស់អូនចង់មានពេលវេលាបែបនេះនៅជាមួយមនុស្សដែលខ្លួនឯងស្រឡាញ់ចង់សាងគ្រួសារមួយដ៏កក់ក្តៅឲ្យអូនសុំទោសផងណាតែធ្វើឲ្យបងរងចាំអូនអរគុណបងខ្លាំងណាស់Oh,